អ្នកនរនេះមានដឹងអត់អំពូលភ្លើងមួយនេះមានពណ៌រហូតដល់ទៅ16លានពណ៌មួយនេះគេហៅថាជាប្រភេទ Lighter ដែលជាប្រភេទភ្លើងតាំងលម្អដើម្បីអមជាមួយនឹងប្រភេទ Monitor របស់អ្នកទាំងអស់គ្នាឬមកក៏ជាប្រភេទទូរទស្សន៍អ្នកទាំងអស់គ្នាជាដើមដែរភ្លើងមួយនេះយើងអាចដាក់វានៅលើតុកអមជាមួយនឹង Monitor របស់យើងក៏បានអមជាមួយនឹងក្បាលដំណេករបស់យើងក៏បានឬមកក៏អមជាមួយនឹងទូរទស្សន៍របស់យើងក៏បានដើម្បីបង្ហាញភាពកាន់តែស្រស់ស្អាតនិងកាន់តែទាក់ទាញហើយវាមានគ្រប់ពណ៌គ្រប់ប្រភេទតែម្ដងដែលយើងអាចធ្វើការកំណត់វាបានតាមចំណងចំណូលចិត្តដែលយើងចង់បានខ្ញុំនឹងបង្ហាញអ្នកនៅក្នុងវីដេអូមួយនេះតើវាអាចមានសមត្ថភាពធ្វើអីគេខ្លះអញ្ចឹងកុំឲ្យខាតពេលយូរ Let's get into the video ភ្លើងនេះគឺជាផលិតផលរបស់ក្រុមហ៊ុន SmartX ដែលផលិតនៅក្នុងប្រទេសកម្ពុជារបស់យើងហើយសម្រាប់ភ្លើងមួយនេះផ្ទាល់គឺវាអាចធ្វើការបញ្ជាបានតាមរយៈ Tele ឬមកក៏អាចធ្វើការបញ្ជាបានដោយប្រើប្រាស់ជាមួយនឹង Bluetooth ឬមកក៏ Wireless ជាដើមតែវាអាចមានសមត្ថភាពនៅក្នុងការ Remote ចេញពីទូរស័ព្ទរបស់យើងផ្ទាល់មិនថា Android ឬមកក៏ iOS ហើយញ៉ារ៉ោនេះអាចបញ្ជាវាបានគ្រប់ទីកន្លែងដោយគ្រាន់តែប្រើប្រាស់ជាមួយនឹងប្រព័ន្ធ Internet ក៏បានតាមរយៈ Remote ទៅកាន់ Wireless ឬមកក៏តាមរយៈ Bluetooth ដែលយើងអាចនៅជិតក៏បានដែរនិយាយទៅ Anytime Anywhereតាមរយៈ Lightbar មួយនេះផងដែរបងប្អូនក៏អាចធ្វើការកំណត់ដែរ App មួយនេះអាចយើងធ្វើការកំណត់បានសឹងតែគ្រប់ទម្រង់គ្រប់បែបបត់ដែល RGB ពីមុនធ្លាប់មានមកគឺសរុបនៅក្នុង Lightbar មួយនេះទាំងអស់តែម្ដងនិយាយទៅអាចនិយាយបានថាខ្ញុំពេញចិត្តខ្លាំងមែនទែនអ្នកទាំងអស់នេះពីព្រោះថាសម្រាប់ Lightbar មួយនេះគឺមានសមត្ថភាពច្រើនមែនទែននៅមានមុខងារជាច្រើនដែលស្មានមិនដល់នៅក្នុងការកំណត់សម្រាប់បងប្អូនយើងដែលគាត់ចូលចិត្តលេងប្រភេទជាភ្លើង RGB គាត់ពិបាកនៅក្នុងការបិទឬមកពិបាកនៅក្នុងការស្វែងរក RGB ដែលស័ក្តិសមសម្រាប់អ្នកទាំងអស់គ្នាអញ្ចឹងអ្នកនរគ្រាន់តែជាវតែ Lightbar មួយនេះទៅគឺមានសឹងតែគ្រប់បែបយ៉ាងតែម្ដងយើងអាចធ្វើការកំណត់ម៉ោងបិទបើកក៏បានយើងអាចធ្វើការកំណត់តាមរយៈ Style ឬមកក៏តាមរយៈការកំណត់លោតទៅតាមចង្វាក់ភ្លេងអីជាដើមក៏បានហើយនេះគឺជាការតេស្តសាកល្បងរបស់ខ្ញុំនៅក្នុងការដាក់ឲ្យលោតតាមចង្វាក់ភ្លេងអ្នកទាំងអស់គ្នាចំពោះពណ៌វាអ្នកនរនេះអាចធ្វើការជ្រើសរើសបានតាមរយៈប្រភេទ mode ដូចជាប្រភេទ film ឬមកក៏ប្រភេទ dead យើងអាចដាក់ភ្លើងសម្រាប់នៅលើតុពេលយើង dead អីក៏បានឬមកក៏ភ្លើងប្រភេទនៅលើក្បាលដំណេកយើងសម្រាប់ចូលគេងក៏បាននិយាយទៅអំពូលមួយនេះអ្នកនរអាចប្រើបានសឹងតែគ្រប់បែបគ្រប់យ៉ាងគ្រាន់តែថាវា symmetry ជាមួយប្រភេទដែលយើងដាក់ប្រភេទអបជាមួយនឹងអេក្រង់កុំព្យូទ័ររបស់យើងឬមកក៏ជាប្រភេទអេក្រង់ទូរទស្សន៍របស់យើងជាដើមដោយតែខ្ញុំបានបង្ហាញនរគឺដាក់បាយវាទៅខាងក្រោយអញ្ចឹងដើម្បីឲ្យវាមើលទៅវាកាន់តែស្រស់ស្អាតមកបែបទៀតអញ្ចឹងណាចំពោះការកំណត់ទៅលើពណ៌ជាកង់របស់វាពូលមួយនេះគឺមានរហូតដល់ទៅការកំណត់ពណ៌បានរហូតដល់ទៅ15អំពូលនៅក្នុងនេះដែលយើងអាចកំណត់ពណ៌របស់វាតាមចំណងចំណូលចិត្តដែលយើងចង់កំណត់ក៏បានឬមកក៏យើងអាចកំណត់តាមរយៈ style ដែលវាមាននៅក្នុង appស្រាប់ក៏បានដែលមានដូចជាប្រភេទ Rainbow ប្រភេទ Streamer ឬមួយក៏ប្រភេទជា Brick និយាយទៅគឺមានច្រើនមែនទែនហើយប្រភេទដែលខ្ញុំស្រឡាញ់ជាងគេគឺជាប្រភេទ Rainbow នឹងឯងដែលខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នានៅក្បាលវីដេអូនឹងឯងជាមួយនឹងការអបទៅលើការប្រើប្រាស់ជាប្រភេទចម្រៀងចាក់ដើម្បីវាលោតតាមចង្វាក់ភ្លេងជាដើមហើយការចាក់ទៅតាមចង្វាក់ភ្លេងគឺវាមានไมค์របស់វាស្រាប់ដែលអ្នកអត់ចាំបាច់បារម្ភពីព្រោះថានៅភ្លើង RGB ផ្សេងៗគឺគេចាប់ไมค์តាមទូរស័ព្ទតែសម្រាប់ambient lightbar មួយនេះគឺវាមាន mic របស់វាស្រាប់ក្នុងការចាប់អញ្ចឹងអ្នកនរចាំបាច់ hold on ជាមួយនឹងទូរស័ព្ទឯងកំណត់ហើយយើងដើរចេញ
ចប់តែម្ដងបើបងប្អូនសួរថាបងតើ MBM Lightbar មួយនេះខ្ញុំអាចធ្វើការជាវនៅឯណាបាននេះខែកដែលមានឈ្មោះថា Smart X នេះរបស់នេះគឺជាផលិតផលរបស់ពួកគាត់ផ្ទាល់តែម្ដងអញ្ចឹងអាចធ្វើការ inbox ទៅកាន់ពួកគាត់ដើម្បីធ្វើការជាវជាមួយនឹង MBM Lightbar នេះបានអរគុណ